الحمد لله رب العالمين اللهم لك الحمد على نعمة الإسلام والإيمان ولك الحمد أن جعلتنا من أمة محمد صلى الله عليه وسلم وأشهد أن لا إله إلا الله وحده لا شريك له وأشهد أن محمدا عبده ورسوله نشهد أنه بلغ الرسالة وأدى الأمانة ونصح الأمة اللهم صل وسلم وبارك على نبينا محمد وعلى آله وأزواجه الطاهرين وعلى آله أجمعين برحمتك يا أرحم الراحمين أما بعد فيا عباد الله اتقوا الله حق تقاته ولا تموتن إلا وأنتم مسلمون قال الله تعالى يا أيها الذين آمنوا اتقوا الله حق تقاته ولا تموتن إلا وأنتم مسلمون أوصيكم ونفسي بتقوى الله عز وجل فقد فاز المتقون بنقوم إسلام تنقه كتي سرلان ចូលយើងកោតខ្លាចអល់ឡោះស៊ុបហានវ៉តាឡាតាមរយៈនៃការប្រតិបត្តិដែលអ្វីដែលអល់ឡោះស៊ុបហានវ៉តាឡាបានបង្កប់ប្រាមកលើយើងគ្រប់គ្នានិងត្រូវបោះបង់អ្វីដែលអល់ឡោះស៊ុបហានវ៉តាឡាបានហាមឃាត់យើងអំពីប្រការទាំងអស់នោះបងប្អូនមូស្លីមទាំងអស់ជាទីស្រឡាញ់អល់ឡោះស៊ុបហានវ៉តាឡាបានបង្កើតមនុស្សនៅលើទុនយ៉ានេះ មិនមែនដើម្បីឲ្យមនុស្សរស់នៅអាកលកកលនៅទីនេះទេឬជាអមតៈនៅលើទុនយ៉ានេះទេប៉ុន្តែផ្ទុយទៅវិញអល់ឡោះបង្កើតទុនយ៉ានេះដើម្បីជាពេលវេលាឬក៏ជាតំបន់ដែលយើងត្រូវឆ្លងកាត់តែប៉ុណ្ណោះឯងដែលម្នាក់ម្នាក់នឹងធ្វើដំណើរទៅដល់កន្លែងដែលអល់ឡោះជាម្ចាស់បានកំណត់គ្រប់គ្រប់គ្នាពលគឺទុនយ៉ាគ្រាន់តែជាកន្លែងដែលយើងត្រូវឆ្លងកាត់ហើយដំណាក់កាលទី2គឺអាឡាំបារ្សាខ ដែលនៅក្នុងកូបូរដែលគ្មាននរណាម្នាក់អាចដឹងពីអ្វីក្រៅពីអ្វីដែលអល់ឡោះជាម្ចាស់បានប្រាប់នោះឡើយដូច្នេះសូមពោលមួយអ៊ីស្លាមទាំងអស់យើងត្រៀមគ្រប់គ្រប់គ្នាព្រោះគ្មាននរណាមួយអាចជៀសផុតអំពីដំណើរឆ្លងកាត់នៃអាឡាំបារ្សាខដែលជាទីឋានមួយផ្សេងក្រៅពីទុនយ៉ាបន្ទាប់ពីសេចក្តីស្លាប់នោះបានឡើយអល់ឡោះជាម្ចាស់បានរំលឹកនៅក្នុងគម្ពីរអល់កូរ៉ានប្រាប់យើងទាំងអស់គ្នាថា A'udzubillahiminasyaitanirrajim. Hatta idza jaa ahaduhumul maut qala rabbi irji'u la'alli a'malu salihan fima taraktu kalla innaha kalimatun huwa qailuha wa min waraihim barzakhun ila yaumi yub'atsun. Min naitha រອບនោះលុះពេលដែលពពួកមុយស្រីគីនឬសេចក្តីស្លាប់បានមកដល់នរណាម្នាក់នៃពពួកមុយស្រីគីនពួកគេតែងតែនិយាយសងបសុំពីអល់ឡោះថាអល់ឡោះជាម្ចាស់របស់ខ្ញុំសូមទ្រង់ឲ្យពួកខ្ញុំបានឬឲ្យខ្ញុំបានវិលត្រឡប់មកទុនយ៉ាវិញចុះចំណុចនេះអល់ឡោះចង់រំលឹកប្រាប់យើងអំពីការសោកស្ដាយដែលការនៅទុនយ៉ា នៅពេលដែលអល់ឡោះទុកឱកាសឲ្យដើម្បីសាងអំពើកុសលអំពើល្អបែរទៅជាមានការធ្វេសប្រហែសមិនគិតឬក៏ប្រងើយកន្តើយចំពោះកតាបកិច្ចរបស់ខ្លួនពេលដែលសេចក្តីស្លាប់មកដល់សូមព្រះអល់ឡោះជាម្ចាស់ដើម្បីវិលមកធ្វើនៅទង្វើល្អឡើងវិញអល់ឡោះបានរំលឹកនៅបន្តទៀតថាឡាអលីអាម៉ាលុសលីហាំហ្វីម៉ាតារកទុសង្ឃឹមថាបើអល់ឡោះឲ្យលិនវិលមកវិញគឺលិននឹងធ្វើអំពើល្អ នៅអំពើល្អទាំងឡាយណាលែនបានមិនសល់ទុករឺក៏លែនបានបោះបង់មិនបានធ្វើការនៅទុនយ៉ានេះនេះគឺជាពាក្យសម្ដីនៃការសោកស្ដាយក្រោយរបស់ពុទ្ធមុសរីគីនតែអ្នកដែលមិនធ្វើល្អទៅតាមអ្វីដែលអល់ឡោះជាម្ចាស់បង្កប់ប្រាអល់ឡោះបានតបវិញថាកលឥនណាហាកាលីមាតុនហ៊ូវ៉ាកាអ៊ីលូហាទេគឺវាគ្រាន់តែជាពាក្យពេចន៍ដែលនិយាយភូតកុហកតែប៉ុណ្ណោះ ដូច្នេះមនុស្សយើងពេលដែលតល់ច្រកតែងតអង្វរសុំសុំសេចក្តីសុខសុំរីសគីសុំអ្វីៗសុំបែបយ៉ាងប៉ុន្តែពេលដែលបានសុខហើយពេលដែលបានជួបនៅអ្វីដែលយើងសុំហើយ
bài tư chỉ plek mà cha đã bật bạc con cứ Allah subhanahu wa ta'ala chẳng Allah bàn tóm tư vinh thao việc con ta chỉ bịa xong đây đây này chỉ tại phút của họ bọn nó tại nơi kháng cao ý bùa kì cứ viên miên rồi nàng bằng mùi đại kia mình ai vươn mà vinh bàn tì lúc ta tại đòi ngày đó Allah chỉ mà cha bàn bùng ruột bùa kì làng vinh cực cực này đại tam bần tu rồi bọn Allah chỉ mà cha bàn bằng chạy bạp nhàng cho bạn này គឺបង្ហាញប្រាប់យើងទាំងអស់គ្នាថាអ្នកដែលស្លាប់ហើយគ្មានឱកាសរស់មកវិញទេមានតែផ្ដល់ថ្ងៃដល់អល់ឡោះពង្រោះមកដើម្បីកាត់សេចក្តីគឺនៅថ្ងៃកិយាមាត់ដែលធំសម្រាប់ទាំងអស់គ្នានោះឯងដូច្នេះមិនអាចវិលមកវិញសូម្បីតែមួយវិនាទីក៏មិនបានត្រង់ចំណុចនេះហើយដែលទាមទារឲ្យយើងគ្រប់គ្រប់គ្នាក្នុងនាមជាអ្នកដែលមានជំនឿគួរតែព្រៀមខ្លួនឲ្យហើយព្រោះមិនអាចយើងរស់ទល់មេឬក៏រស់ជាអមតៈបានទេ ត្រូវតែទៅជួបអង្គអល់ឡោះជាម្ចាស់បងប្អូនមូស្លីមទាំងអស់ជាទីស្រឡាញ់សេចក្តីស្លាប់មិនមែនជាការពីនៅសារចុងក្រោយដែលយើងមិនដឹងអ្វីនោះទេការស្លាប់គឺជាការផ្លាស់ទីលំនៅតែប៉ុណ្ណោះឯងការស្លាប់គឺជាការផ្លាស់ទីលំនៅពីឌុនយ៉ាដារុលឌុនយ៉ាទៅកាន់ដារុលបារហ្សាគឺទៅកាន់ភូមិឋាននៃអាឡាំបារហ្សាដែលយើងមិនអាចដឹងបានទេ មានតែអល់ឡោះជាម្ចាស់ទ្រង់តែមួយគត់ដែលទ្រង់បានដឹងនិងអ្វីដែលទ្រង់បានបង្ហាញប្រាប់តាមរយៈរ៉ាស៊ូលរបស់ទ្រង់តែប៉ុណ្ណោះឯងវាគឺជាអាឡាំដែលនៅក្នុងគូបូរដែលអ្វីខ្លះដែលត្រូវទទួលរងកម្មនៅក្នុងគូបូរនោះមនុស្សត្រូវឆ្លងកាត់គ្រប់គ្រប់គ្នានោះឯងអ៊ីបនុកយយីមរ៉ាហ៊ីមហុលឡោះលោកបានមានលើកឡើងនៅសម្ដីរបស់លោកមួយថា បានបង្កើតឲ្យមានភូមិឋានចំនួន3វ៉ាហ៊ីដារុឌុនយ៉ានោះគឺភូមិឋានមួយដែលយើងកំពុងតែស្នាក់នៅនេះឯងគឺភូមិឋាននៅឌុនយ៉ានេះវ៉ាដារុលបារហ្សាហើយនឹងភូមិឋានមួយទៀតគឺបាដារុលបារហ្សាគឺអាឡាំពេលដែលយើងស្លាប់ទៅនៅក្នុងកុបូននឹងឯងវ៉ាដារុលកររហើយនឹងភូមិឋានមួយទៀតដែលជាកន្លែងអមតៈនោះគឺថ្ងៃគីយ៉ាម៉ាត់ដែលក្រោយពីអល់ឡោះពង្រោះឡើងវិញ គឺជាពេលវេលាដែលត្រូវកាត់សេចក្តីអ្នកល្អទៅកាន់កន្លែងល្អសុរ្ហរបស់អល់ឡោះហើយអ្នកដែលសាងបាបកម្មទៅតាមកន្លែងដែលខ្លួនបានសាបកម្មរបស់ខ្លួនអ៊ីបនុកាយយឹមបានបន្តទៀតថាវ៉ាយ៉ាអល់ឡោហូលីគុលលីដារិនអះកាមិនតះតស៊ូប៊ីហាហើយរាល់ភូមិឋាននីមួយៗកន្លែងដែលយើងស្នាក់នៅនីមួយៗដើម្បីឆ្លងកាត់នេះគឺអល់ឡោះបានកំណត់ច្បាប់ ទៅលើភូមិឋានសម្រាប់តំបន់នោះមួយមួយនោះឯងនៅទីកន្លែងមួយមួយនោះឯងហ្វាយ៉ាអល់ឡោះអាកាមិនហ្វីដារិឌុនយ៉ាតស្រីអាលអាប់ដានីវអរវ៉ាហ៊ីតប៊ីអាហាហើយអល់ឡោះបានចាត់ចែងឲ្យមានច្បាប់មានច្បាប់មានទម្លាប់សម្រាប់រស់នៅភូមិឋាននៃឌុនយ៉ានេះដែលវាកើតឡើងសម្រាប់បដិនរបស់មនុស្សហើយនិងអរវ៉ាហើយនិងប្រលឹងរបស់មនុស្សត្រូវតែទទួលខុសត្រូវទៅតាមទង្វើដែលខ្លួនបានប្រតិបត្តិ វ៉ាយ៉ាអលអាកាហ្វីដារុលបារហ្សាហើយអល់ឡោះជាម្ចាស់ក៏បានបង្កើតឲ្យមានច្បាប់មានច្បាប់មានទម្លាប់សម្រាប់កើតឡើងទៅលើបដិនរបស់មនុស្សហើយនឹងប្រលឹងរបស់មនុស្សនៅថ្ងៃនៅអាឡាំបារហ្សាផងដែរគឺនៅអាឡាំនៅក្នុងគូបូននេះឯងវ៉ាយ៉ាអលអាកាហ្វីដារុលកររតស្រីអលអារវ៉ាហ៍វអាប់ដានីម៉ានហើយដូចគ្នាដែរអល់ឡោះជាម្ចាស់សម្រាប់ថ្ងៃអាខិរ៉ាត់ក៏អល់ឡោះបង្កើតឲ្យមានច្បាប់ គឺថ្ងៃដែលទទួលរងឬក៏ទទួលយកនៅផលបុណ្យដែលយើងបានប្រតិបត្តិនៅលោកនេះវាជាឋានអមតៈដែលកើតឡើងសម្រាប់មនុស្សហើយនិងអរវ៉ាស់ប្រលឹងមនុស្សនៅទីនោះផងដែរអញ្ចឹងមានន័យថាអ្វីដែលមនុស្សក៏យាមបានលើកឡើងក៏ឡោះជាម្ចាស់បានបង្កើតឋានទាំង3នេះហើយគ្រប់ឋាននីមួយៗមានច្បាប់មានទម្លាប់និងទទួលផលបុណ្យទៅតាមកន្លែងដល់ឡោះជាម្ចាស់បានកំណត់មកបងប្អូនមូស្លីមទាំងអស់ជាទីស្រឡាញ់ សាកសពម្នាក់នៅពេលដែលទទួលមរណភាពគឺរ៉ាស៊ូលុល្លោះសាឡាមបានរំលឹកប្រាប់ថាតើគេនិយាយអ្វីខ្លះសាកសពនោះហើយអ្នកណាខ្លះជាអ្នកលឺហើយគេសុំអ្វីខ្លះពេលដែលខ្លួនស្លាប់ទៅហើយនោះយើងមើលចំណុចនេះហាដីមួយដែលនាំមកដល់អាប៊ីសាអ៊ីដអល់ខូដរីរ៉ាឌីយ៉ាឡោះអាន់គាត់បាននិយាយថាអានរ៉ាស៊ូលុល្លោះសាឡាមបានមានប្រសាសន៍ជុំវិញបញ្ហានេះថា إذا وضعت الجنازة واحتملها الرجال على أعناقهم فإن كانت صالحا قالت قدموني من ديتها سعصب نبيل داكي دعجوه موك دعم بيساين
ហើយពេលដែលមនុស្សប្រុសនាំអ្នកសែងដាក់លើករបស់គេហើយនោះប្រសិនបើសាកសពនោះជាសាកសពល្អសាកសពនោះតែងតែនិយាយថាគាត់ឌីមូនីគាត់ឌីមូនីចូលប្រញាប់យកខ្ញុំទៅចូលប្រញាប់យកខ្ញុំទៅនេះសំដាប់មនុស្សល្អសាកសពដែលល្អគេចង់បានចូលទៅដល់ភ្នូររបស់គេដើម្បីទទួលបាននូវនិមិត្តពីអល់ឡោះតាំងពីក្នុងភ្នូរទៅហើយនប៊ីបានបន្តថាវ៉ាអ៊ីនកានារ៉ៃរុសសាលីហ៊ីន ហើយប្រសិនបើសាកសពជាសាកសពដែលជាអ្នកមិនល្អមានន័យថាជាអ្នកដែលសាងបាបកម្មនៅលើដុនយ៉ានេះក៏លាស្យាវៃលាហាអៃណាយាហាប៊ូនាប៊ីហាយស្មាអ៊ូសោតហាគុលលុសៃអ៊ីលលអ៊ីនសានាវឡូសមីអ៊ូលាសៃកាហើយប្រសាកសពដែលមិនល្អនោះតែងតែនិយាយថាវីនេះអន្តរាយហើយខ្លួនប្រាណរបស់ខ្ញុំតើពួកគេនាំខ្លួនប្រាណរបស់ខ្ញុំនៅទីណា ចឹងសម្ដីដែលគេនិយាយនេះនប៊ីបានបញ្ជាក់ថាអ្វីៗឮទាំងអស់លើកលែងតែមនុស្សទេដែលអល់ឡោះឲ្យឮហើយប្រសិនបើមនុស្សឮច្បាស់ជាស្លាប់ទាំងអស់គ្នានេះគឺជាអ្វីដែលជារឿងពិតតែយើងមិនដឹងយើងបានត្រឹមតែសែងមួយយ៉ាត់របស់ពួកអ៊ីស្លាមរបស់យើងនាំចូលទៅគុបូតែប៉ុណ្ណោះឯងត្រង់ចំណុចនេះហើយប្រសិនបើយើងឮនៅអ្វីដែលជាការរងកម្មទទួលនៅទណ្ឌកម្មរបស់អល់ឡោះជាម្ចាស់ការសោកស្ដាយផ្សេងៗច្បាស់ជាយើងច្បាស់
sallallahu alaihi wasallam ដូច្នេះ យើង សង្កេត ឃើញ ថា ការ ធ្វើ ប្រហែស របស់ យើង មួយ ចំនួន នៅ ពេល ដែល យើង នាំ សាក សព ចូល ទី កុបូត ដើម្បី បញ្ចុះ ជា ការ លា ចុង ក្រោយ យើង តែង តែ មាន កំហុស ត្រង់ នាំ គ្នា សើច សប្បាយ ហូ កញ្ជ្រៀង នេះ គឺ ជា កំហុស ដែល កើត ឡើង ក្នុង ពេល ដែល យើង រៀបចំ សាក សព សូម ពុំ ឥស្លាម យើង ពិចារណា នៅ ប្រសាស របស់ នប៊ី យើង មូហាម៉ាត់ សាឡាម ដែល លោក បាន រំលឹក ថា ប្រសិន បើ មនុស្ស លឺ នៅ អ្វី ដែល អាសាប តនកម្ម សម្រាប់ គុបូត សម្រាប់ អ្នក ដែល ចូល គុបូត នេះ គឺ ប្រកាស ជា ស្លាប់ ទាំង អស់ គ្នា មិន ខាន នោះ ទេ ដូច្នេះ យើង សូម ពី អល់ឡោះ ជា ម្ចាស់ ឲ្យ ស្លាមាត់ ចំពោះ បញ្ហា នេះ ហើយ នប៊ី យើង មូហាម៉ាត់ សាឡាម ក៏ បាន រំលឹក នៅ ក្នុង ហាឌីស មួយ ទៀត ដែល យើង ទាំង អស់ គ្នា តែង តែ ទទួល បាន នៅ ការ ដាស់ តឿន រំលឹក នៅ ក្នុង ប្រសាស របស់ លោក ថា innal mayyita idha budi'a fi qabrihi innahu la yasma'u khaffa ni'alihim idhan sarafu ជាការពិតណាស់ សាកសព នីមួយៗ នៅពេល ដែល គេ បញ្ចុះ នៅ ក្នុង ផ្នូស ហើយ នោះ គឺ សាកសព តែង តែ លឺ នៅ ស្នូ សំឡេង ស្បែក ជើង របស់ អ្នក ដែល នាំ គាត់ ទៅ ពេល ដែល ពួក គេ ដើរ ចេញ មក វិញ នេះ គឺ ជា រឿង ពិត នៅ ពេល ដែល អល់ឡោះ ជា ម្ចាស់ បញ្ចូល រស់ ទៅ វិញ គឺ គេ ដឹង ថា ខ្លួន គេ ស្លាប់ ហើយ ដូច្នេះ យើង ទាំង អស់ គ្នា នឹង ត្រូវ ឆ្លង កាត់ ដំណាក់ កាល នេះ មិន ខាន នោះ ទេ រ៉ាស៊ូលុល្លាហ សាឡាម បាន រំលឹក ប្រាប់ យើង ដើម្បី ជា ការ ដាស់ តឿន ថា អ្វី ដែល យើង អាច យក ទៅ ជាមួយ គ្មាន អ្វី ក្រៅ ពី អាម៉ាល់ របស់ យើង នោះ ទេ ទ្រព្យ សម្បត្តិ លុយ កាក់ វា គ្រាន់ តែ ជា ការ ហែ ហោម នៅ ឌុនយ៉ា តែ ប៉ុណ្ណោះ ឯង ដូច គ្នា ដែរ ក្រុម គ្រួសារ ត្រង់ តែ ជា ហែ ហោម មក យើង មក ត្រឹម តែ ផ្នូ តែ ប៉ុណ្ណោះ ប៉ុន្តែ អ្វី ដែល នៅ សល់ ជាមួយ យើង នៅ ក្នុង ផ្នូ ដ៏ ចង្អៀត នេះ គឺ មាន តែ អាម៉ាល់ របស់ យើង ទេ ប្រសិន បើ អាម៉ាល់ ល្អ អាល់ហាំឌូលីលឡាហ នេះ ហើយ ដែល អ្វី ដែល យើង ចង់ បាន ប៉ុន្តែ ប្រសិន បើ បុគ្គល ជ្រើស រើស យក អាម៉ាល់ ដែល មិន ល្អ នោះ ក៏ ជា វាសនា របស់ គាត់ ទៅ តាម អ្វី ដែល គាត់ ប្រតិបត្តិ នោះ ឯង បង ប្អូន មូស្លីម ទាំង អស់ ជា ទី ស្រឡាញ់ គុបូត គឺ ជា ទី ឋាន ទី 1 សម្រាប់ បុគ្គល ដែល ស្លាប់ មាន ន័យ ថា មុន នឹង ដល់ ថ្ងៃ កិយាមាត់ ទី ឋាន លំ នៅ ឋាន របស់ គេ ទី 1 គឺ គុបូត នេះ ឯង ដូច្នេះ ហើយ បាន ជា យើង ឃើញ ថា Uthman bin Affan radhiyallahu anhu នៅ ពេល ដែល លោក បាន ឈរ នៅ មាត់ ផ្នូរ ពេល ដែល មាន ការ គុបូត មយ័ត មួយ មួយ នេះ គឺ លោក តែង តែ ហូរ ទឹក ភ្នែក យំ រហូត ដល់ សើម ដល់ ពុក ចង្កា របស់ លោក ពេល នោះ គេ បាន និយាយ ទៅ កាន់ លោក ថា Tuzkarul jannatu wan naru fala tabki គេ រំលឹក អំពី ស្ថាន សួគ៌ និង ឋាន នរក Uthman មិន បាន បង្ហូរ ទឹក ភ្នែក ទេ Wa tabki min hadha តែ ដោយ ឡែក Uthman បែ ទៅ ជា មហោ ទឹក ភ្នែក នៅ ពេល ដែល មក ឈរ នៅ មាត់ ភ្នូរ ហើយ ឃើញ គេ បញ្ចុះ សាក សព នោះ Faqala ពេល នោះ Uthman bin Affan បាន ឆ្លើយ តប ទៅ អ្នក ដែល លើក ឡើង ដូច នេះ ថា Inna Rasulullah sallallahu alaihi wasallam qala ជា ការ ពិត ណាស់ Rasulullah sallallahu alaihi wasallam បាន មាន ប្រសាសន៍ ថា Innal qabra awwalu manazil al-akhirah fa inna ja minhu fama ba'dahu aysaru min wa illam yanju minhu fama ba'dahu ashaddu min qala wa qala rasulullah sallallahu alaihi wasallam ma ra'aytu manzaran qattun illa wa qabru afdha'u min mean dai tha pat prakat nah ti phno keu chi lom neu than ti 1 samrab thngai akhirat
ប្រសិនបើបុគ្គលណាហើយដែលបានឆ្លងកាត់នៅលំនៅឋានទី1នេះឬក៏ទីតាំងទី1នេះគឺបន្ទាប់ពីនោះមកក៏គាត់នឹងងាយស្រួលសម្រាប់គាត់ហើយតែប្រសិនបើគាត់មិនបានជោគជ័យឆ្លងកាត់មិនផុតទេគឺបន្ទាប់ពីនោះមកវាធ្ងន់ធ្ងរជាងនៅក្នុងទីផ្នូរទៅទៀតបន្ទាប់មកឧស្មានប៊ីនអាហ្វានបានលើកឡើងនៅប្រសាសន៍របស់រ៉ាស៊ូលសឡាមមួយទៀតថាខ្ញុំមិនដែលបានឃើញរូបភាពណាមួយដែលវាអាក្រក់នឹងធ្វើឲ្យភ័យស្លុតជាងកូប
Muslim tang ah chi ti serlang. Biet pet chi kat min ne fitnah ne khnong kubur. Ku pet prakot nah. Pi pruh kraoy pi Allah chi mecha ban ban chun pralung ma wing ne pel dai ne nom ma yet te kubur hai ah nu. Ku malaikat pi ne chi ne dai choh mok su ne awai dai bokol mane mane dai slap nu trou tae tatuol somnu ni. Ku prakot chi jeung dang hai tha Allah ning oy malaikat su tha man rabbuka wa ma dinuka wa man nabiyuka dai chi somnu mulathan krih ni tha ta awai na na chi mechas robos ne hai ne chan sasana ai hai na na muoy chi nabi robos ne bot men ta vichika khlei muoy ko pantae prasan ban anu mun skol Allah chi mechas no dunya ta chlai yang maik hai prasan ban anu mun pratibat na awai dai chi sasana islam mong ko pra ta kwat ah ang chpu mok malaikat yang doy mdeik hai cho prasan ba bokol nu mun sdap tam bokop robos nabi ta kwat chlai tha rasul robos kwat muhammad doy robeb na bongpon islam tang ah chi ti srlang chumnoi ni som yeung tang ah khnie picharana pruh rasulullah sallallahu alaihi wasallam ban romlek neu khnong hadith muoy pruh somnuo tang ah ni man aich da na muoy chlong phot ban lai tu bai neu dunya ni na nu mien tu na ti kamrat na ka doy rue ko mien ban kamrat na ka doy ko man aich chlong phot pi somnuo ni tang ah ti rasul sallam ban romlek neu khnong bantu robos allah tha yusabbitullahu allazina amanu yusabbitullahu alladhina amanu bil qawli thabit fil hayati dunya wal akhirah dan min nei tha som Allah che mechah trong ban thveu oy min lumneng samrab neak dai min chumnue neu piek somdai muoy da pet prakot nu keu kalimah shahadah kala yeung min kalimah shahadah neak knong khluon neu do dunya ni hai pratibat tam awai dai kalimah ni ban bongkop prae neu thngai dai malaikat su mun min awai che ka lumak te ceng Allah ban bencheak tha kalimah sabit ni samrab neak dai min chumnue teang dunya neung thngai akhirat doichne hai ban che yeung taeng tae romlek khnie tha trou min kalimah shahadah teang pi neak knong khluon hai awai dai kalimah shahadah tang pi prae trou pratibat ning awai da kalimah shahadah tang pi ni ham khot keu trou tae bos bom doichneh prasan ba jeung pratibat ban keu neu knong kubot chumlai keu mon mien ka lumak no lai bong boun muslim tang ah chi ti sralang pun men da Allah chi mechah ban romlek prab neu awai dae mien neu knong alam barzakh neu knong dunya neu knong kubot ni ko pantae tuntem neu nu samrab neak dae thveu lo ko kot totuol ban phol lo doy da hadis ban leuk lang khang dam tha prasan ba mayet lo keu kot chang teu kubot robos kot nah pruh kot teu konlaing lo doichneh hai ban chi nabi jeung muhammad sallam ban bacheak neu knong prasah robos lok muoy tha innamal qabru raudatun min riyadil jannah au hufratun min hufarin nar dai mien nei tha chi ka pat nah ti phno keu chi than su muoy rue ko chi suon chba muoy nei suon chba nei surga rue ko chi rondau muoy nei rondau than ruok robos Allah subhanahu wa taala doichneh prasan ba yeung chang ban sa than su muoy rue ko thang ban suon chba muoy neu knong than su robos Allah trou tae prang praeng hai prasan ba yeung banat mandoy yeung aich tha thleak khluon teu knong rondau muoy nei rondau ruok robos Allah subhanahu wa taala tang pi neu knong kubot mok maleh bong boun muslim tang ah chi ti sralang ta mul haet awai khlah dai nom aoy azab neu knong kubot ka laung samrab bokol dai proprat neu knong nu yeung khoeng tha nabi yeung muhammad sallam ban romlek prab yeung tang ah khnie hai ti 1 keu ka bot dai bot cheung mun saat lieng mun saat mun bat bang aurat oy ban lo nih chi mul haet ti 2 keu ka dae nyi daem khnie ka bachak prok khnie ka nom piek 1 to nom 1 aoy islam mien panha neu khnie nih chi mul haet dai nom aoy mien azab neu knong kubot hai dai yeung dang tang ah khnie hai tha nabi trou ban allah chi mechah oy dang tha kot dang tha mien azab kubot 2 nih neu knong pe dai nabi dae chlong kat suon chi ana dae chlong kat chamka 1 neu knong teuk dai madina hai nabi ko ban kaich meing lamau 2 thieng dambei kaich chi 2 hai dao te leu kubot ni 1 ni 1 dai som phi allah oy bantu banthoy neu azab chang azab neu knong kubot nih keu pet prakat nah kaat mien ceng mul haet som kom oy mien nu luh tra te jeung kom nige daem khnie kom mul mang kaich khnie
mod kom cece cece cuy pek nơi ở vây đây mình trầm trừ cứ sống à nâng bàn về rồi luôn hai ca mình tô bằng đi coi đôi khi này trừ sầm át ở sát hai trừ bật bằng ở chết ao rót cứ cầm trừ bồi phải hai prun đi chìm mù là hai đàn nam ở chỗ sườn gờ ở chỗ nơi ca rồi bỏ lại chìm chắc hai trừ từ tua lại giờ phòng đấy hai u làm ma có bàn được là việc ca môi chìm luôn thà đôi chỉ ca lập bước lại lập bước chiêng lui bao kì lon bao kì cây bao vay bao kì việc sát ta chìm mù là hai đàn nam ở từ tua rong cam tăng phi nước nông cụ bồn mỏng mà lên dương mưa ibnu kayyim rahimahullah lục ban lực lang ở pi mù là hai đàn azab nông nông cụ bồn tham fa'adhabul qabri an ma'asidil qalb wal aini wal udhuni wal lisani wal batni wal farji wal jadi wal rijli mien dai tha ton nakam no knong kubot vi asrai te lue ka praput ampeu masiet tam rayet chet robos mokol mneak mneak tam rayet phnei trochea andat puoh hai ning pradap phet dai ning cheung cheung avayave teang on ni hai che mul haet nei ka đại tự tuần là cầm được nông phu đôi chân này sôm ra xa tiếng chết tiếng cùng nứt tiếng trời chia tiếng đầy tiếng chừng đi cùng phơi ẩm phơi mạ xiết ở sọ bờ mần đôi chân tê cứ tự tại tự tu là giờ nông phu bột hại ibu ca yếm ban ban to tha và lâm ma ca na aksarun na si ca da li ca ca na aksaru ashabil kuburi muazzabina hai chỉ cặp vấn na manu phê chia ơn đòi xa tê ẩm phơi mạ xiết về cát lang ông pi ở vệ giờ vệ đôi điệp lập hàng đào ni hơi đại phu ao nè đại ah luôn cùng bộ trưởng ở giữa phía trên đòi xa mù là hệ tổng anh đi và idu min hôm có liên hỏi nè đại long cắt rui phốt ông phía giữa cùng bộ đòi riêng xe rồi có tục sát nở vệ giữa đại bàn điệp lập hàng đào có mọi phần phần mạng xin lúc có tham miên chùm luôn tính nè và dấu và hiểu lục bộ đi tù rò bôn và bà và tình hòa hà sở rò tuân hai kháng lưu cùng bộ nè tổng áp nê xâm lăng tới khơi tại đây đi tại khnông cụ bồn sật tại chia sạch đoàn cầu sạch xem xin đại về si về cho mà giật này mùi nè chia sầm đây rồi bảo ibnu kayyim rahimahullah Allahumma inna na'uzu bika min azabil qabri wa min azabil fitnah wa min azabil jahannam wa min azabil fitnatil masjid